អង្គកងោកពងខ្ញុំយ៉ាបាទជិះម៉ូតូកង់គ្រូទៀតហ្នឹង មកមួយទៀតហើយបងប្អូនអើយ OK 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 ជុំយ៉ាអើយនេះបងប្អូនមកសនំមកឈប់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 ហ្នឹងជុំយ៉ាមកមកសនំហ្មងមើលអង្គកងោកពងជុំយ៉ាបាទជិះម៉ូតូកង់គ្រូទៀតហ្នឹង អឺបាទអឺមកតាណាអូន សូមលោកគ្រូមហាត់បដាល សុំគ្រូហាត់បដាល បាទ អាយុប៉ុន្មានហើយ អាយុ18 អាយុ18ឆ្នាំហ៎ បាទ មានអីច្រើនម៉េះចានេះស្អីគេក្រោយខ្នងនេះ ហើយកអាវ ខោអាវ បាទ ហើយអាមុខនេះនេះ ខួយហើយនឹងខ្នខ្នើយហើយនឹងកអាវដែរគ្រូហើយទៅជើង ហើយចុះនេះ នឹងអាមុខនេះ ហើយច្រើនម៉េះហ៎ច្រើនពេកហើយអង្គយកបងក្លឹប បាទ មើលកទិញនៅណា ផ្ញើឲ្យប៉ាទៅញឲ្យ ផ្ញើឲ្យប៉ាទិញឲ្យ បាទ មើលសុកកណើតនៅណាភូមិឃុំសុកកណើតនៅណា ស្រុកកំណើតនៅអ្នកលឿងលោកគ្រូភូមិកំពង់ពោឃុំកំពង់ភ្នំស្រុកលើកដែកខេត្តកណ្ដាល អូអ្នកខេត្តកណ្ដាលដែរ បាទ ជុំហើយខេត្តកណ្ដាលក្លឹប2 3អត់ហាត់ហ៎មិនមកដល់ខ្លាខិនហើយគិតច្បាស់អត់ ច្បាស់គ្រូ ហ៎ ច្បាស់ មើលអាស្រឡាញ់ប៉ុន្មានឆ្នាំហើយ តាំងក្មេង តាំងពីក្មេងមកហ៎ បាទ អីចាំមិនហាត់តាំងពីក្មេង ប៉ាមកអត់ឲ្យហាត់ ប៉ាម៉ាក់អត់ឲ្យហាត់ ឈឺសាច់ ឈឺសាច់ហ៎ បាទ ចុះឥឡូវ ហើយតែគាត់សុំគាត់ច្រើនពេកច្រើនដងពេកគាត់សម្រេចចិត្តឲ្យមក គាត់សម្រេចចិត្តឲ្យមកហ៎ បាទ ច្បាស់អត់ថាគាត់ឲ្យមក ច្បាស់ មានធ្លាប់ធ្វើអីខុសច្បាប់អត់ អត់ទេ អត់ទេហ៎ បាទ កូនល្អហ្មងហ៎ ហ្នឹងហើយ នៅផ្ទះជួយធ្វើការងារអត់ ជួយលោកគ្រូប៉ុន្តែអត់សូវបាននៅមួយគាត់ផងខ្ញុំនៅផ្ទះនៅស្រុកតែឯង អូប៉ាម៉ាក់នៅភ្នំពេញ បាទរៀនបដាហើយធ្វើការបដា ហើយហេណាទីរៀនឆ្នាំទីប៉ុន្មានហើយ ខ្ញុំរៀនថ្នាក់ទី10លោកគ្រូតែមិនជប់រៀន ជុំមិនមិនរៀនតណាទី10ហើយ រៀនលែងទៅមុខ ហេរៀនលេងទៅមុខស្គាល់នេះអត់ គាត់គ្រូ អានោះស្អីគេ បដា អើបដៅហើយរៀនលេងទៅមុខរៀនកាន់តែច្រើនការងារកាន់តែគៀកហើយយើងរៀនកាន់តែច្រើនទៅគេក៏បោកយើងអត់បានដែរប៉ិនខ្លាចតែពេលរៀនច្រើនពេកទៅយកអាចំណេះជំនាញយកមកបោកអ្នកអត់ចេះឥឡូវឥឡូវមកខ្លារខិនហ្នឹងសម្រាប់ចិត្តច្បាស់ហើយណា បាទគ្រូ ចាំមិនទៅក្លឹបផ្សេងផ្សេងក្លឹបគ្រូផាន់ក្លឹបគ្រូសេមិនថេនក្លឹបគ្រូអេអីក្លឹបគេធំធំ ស្រឡាញ់លោកគ្រូ ស្រឡាញ់ហ៎ បាទ ស្រឡាញ់គ្រូហ่ะខ្លាចតែរត់ចោលគ្រូទេហើយស៊ូបានអត់មួយថ្ងៃមួយព្រឹករត់10គីឡូហ៎ សាក់សិនគ្រូ អីសាអត់មានសាទេតែចូលចូលហើយ សាក់រហូត តែចូលចូលហើយអត់មានសាទេតែចូលចូលហើយមិននៅផ្ទះឲ្យធ្លាប់ជក់បរិយអត់ អត់ទៅជក់ប្រៃអត់ទេ ធ្លាប់ផឹកអត់ផឹកស្រាអត់ ហៅពីជួយលោកគ្រូ ធ្លាប់ហ៎ បាទធ្វើការហា ធ្លាប់ជក់គ្រឿងញៀនអត់ អត់ទេ ធ្លាប់ប្រើប្រាស់គ្រឿងញៀនអត់ អត់ហ្នឹងគ្រូ ធ្លាប់មានសង្សារអត់ ធ្លាប់ ធ្លាប់ហ៎សង្សារដំបងឈ្មោះអីគេហើយមានសង្សារប៉ុន្មានអ្នកតាំងពីចៃមានស្នេហាមកសង្សារប៉ុន្មានអ្នក អត់ចាំគ្រូ អើអត់ចាំអត់ចាំដេញទៅវិញឡើយអត់ចាំដេញទៅវិញឡើយសង្សារដំបងឈ្មោះអី បងឈ្មោះ ឈ្មោះអី ភ្លេចបាត់អី អត់ទេតែអញ្ចឹងដេញទៅវិញឡើយអត់តែអត់ស្មោះត្រង់អត់ឲ្យហាត់ទេដំបងឈ្មោះអី ឈ្មោះលីហេងលោកគ្រូ លីហេង បាទ ហើយថៃមកឲ្យស្រឡាញ់គេ គេស្រឡាញ់ខ្ញុំ គេអ្នកស្រឡាញ់ឯងហ៎អូមុខឯងមានមុនស្នេហ៍មែនហ៎អូហើយថៃឥឡូវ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 មានសង្សាររាល់ថ្ងៃ ឈប់យូរលោកគ្រូ មិនបានឈប់ចុងក្រោយមានចុងក្រោយសង្សារឈ្មោះអីគេចុងក្រោយ ហើយឈ្មោះសៅភា ឈ្មោះសៅភា បាទ មើលម៉ាអ្នកតាំងពីចេះស្រឡាញ់មកតាំងពីចេះស្រឡាញ់ស្អីមក អត់ដល់10នាក់ទេ អត់ដល់10នាក់ឯ9នាក់ឯហ៎ណាភាកច្រើនពីណាគេអ្នកសុំបែក គេ គេអ្នកសុំបែក បាទ ថៃបានគេសុំបែកភាក អត់ មូលហេតុ អត់ reply គេអត់តបទេ ថៃបានអញ្ចឹងបើឯងស្រឡាញ់គេឯងអត់ reply គេមិន ជឿ ហ៎ ជឿឆាលគ្រូ មិនបានខ្ជិលឆាត ទៅមានពេល អត់សូវមានពេល បាទ ហើយឥឡូវបែកគ្នាអស់ហ่ะ ហ្នឹងហើយ ឥឡូវចុងសង្សារចុងក្រោយមួយសៅភាហ៎ បាទ ថៃអត់បែកមួយសៅភាហ្នឹង ហ្នឹងមើលហេតុហ្នឹងគ្រូ ខ្ជិល reply បាទ ហើយចុះឥឡូវមកដល់ក្លឹបអីមានពេល reply ច្រើនอ่ะត្រូវការមានស្នេហាវិញអត់ អត់ទេ នៅនេះអត់ហាមហ៎ដឹងច្បាប់អីទៅ បាទគ្រូ មើលនៅនេះមើលដឹងដឹងរឿងអីដឹងច្បាប់អីខ្លះមើលនិយាយមើល ហ្នឹងអត់ឲ្យមានស្នេហា OK អត់ឲ្យដើរញ៉ៃញ៉ៃ អឺ ហើយអត់ឲ្យជក់ប្រៃហូ អឺ បស្រា អឺល្អតាដឹងតាអីទៀត អស់ហើយ អឺអញ្ចឹងខំប្រឹងហាត់ណា បាទគ្រូ តាំងចិត្តច្បាស់ហ្នឹងហ៎ បាទគ្រូ ម៉ូតូនេះយកឲ្យឪវិញហ៎ហើយជិះឲ្យប្រើសិន បាទ ម៉ូតូនេះ ចាំគាត់មកយកវិញគ្រូ គាត់មកយកវិញហ៎ បាទ អឺគ្រូក៏អត់ទុកឲ្យជិះដែរអញ្ចឹងណា បាទ អឺគ្រូក៏អត់ទុកឲ្យដែរព្រោះខ្លាចជើងវែង OK អញ្ចឹងសម្រាប់ចិត្តច្បាស់ហើយណា បាទគ្រូ អាយុ18ដែរ បាទគ្រូ អាយុ18មានសង្សារ9នាក់ហើយអាអេ OK បាទអញ្ចឹង ខំប្រឹងហាត់អឺអរគុណច្រើនពុកម៉ែបងប្អូននេះហើយឈុតសម្រក់គីឡូសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការឈុតសម្រក់គីឡូបាទកូនសិស្សរបស់ក្លឹបបណ្ដាខ្លារខិនត្រូវការសម្រក់គីឡូអត់មានន័យពិបាកទេមានតែមួយឈុតនេះរូតពីមុខរឹបដៃរឹបជើងអញ្ចឹងគឺថាដើរក៏បានរត់ក៏បានហាត់ប្រានអឺធ្វើការងារតិចតួចនៅក្នុងក្លឹបក៏បានគឺថាស្រកគីឡូធានាធានាថាស្រក100%ហើយស្វិតតាន់បាទ ពាក់មួយឆ្ងាញ់មួយឆ្នាំមិនទាន់ទៅណាផងបាទនេះយកយៈផ្លែមិញឡុងអាដាឥឡូវយកយៈផ្លែបាទពាក់ឈុតនេះហើយគឺថាអង្គុយលេងហូរញើសសាហាវហូរញើសសាហាវបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាណែមកមើលនាយឆានវិញម្ដងនាយឆានគឺអង្គុយក្រោមដើមកខុបហូរញើសស្រក់ញើសតក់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 អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់សម្រក់គីឡូមានមួយឈុតនេះហើយគឺមិនចាំបាច់ភ័យព្រួយទេបាទហាមតែអង្គុយហាមតែពាក់មួយឈុតនេះហើយទៅអង្គុយក្នុងម៉ាស៊ីនត្រជាក់ទេអានឹងអត់ហូរញើសតែឲ្យតែក្រៅពីម៉ាស៊ីនត្រជាក់ណែតក់ញើសហូរសាហាវមែនតើអរគុណច្រើនអញ្ចឹងបងប្អូនកុំភ្លេចណាមើលនៅក្នុងមួយឈុតនេះមានសំណាញ់បាទទាំងអាវទាំងខោតែម្ដង។